ក្រុងអាបាហ្វ្លូរីដាសារ៉ាប្រៃបែសអុយបងក្រុមគូសាទាំងអស់ក្រុមមីស៊ីក្រុមស៊ីមានបានតំណាងសហគមន៍តាមរបស់សហគមន៍សហគមន៍